ប្រំអនបង្គំអារតនីសំដាច់ព្រះបាកវីដោយគាតាយ៉ាងនិងWhy? Wow.
សម្រេចបញ្ញាកម្មដល់សព្វសត្វទាំងភពត្រៃI can't.